ចំណងមិត្តភាពដ៏ស្អិតល្មួតរវាងកម្ពុជាចិនបាននាំមកនៅសមិទ្ធផលជាឧត្តមប្រយោជន៍សម្រាប់ជាតិនិងប្រជាជនកម្ពុជាទៀតហើយសមិទ្ធផលថ្មីការចេញពីចំណងមិត្តភាពកម្ពុជានិងចិននេះគឺស្ពានមិត្តភាពកម្ពុជាចិនស្រុកស្ទឹងត្រង់និងស្រុកក្រូចឆ្មាដែលជាស្ពានឆ្លងកាត់ទន្លេមេគង្គតភ្ជាប់រវាងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមនិងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំតម្លៃជាតិ 50,000,000 ដុល្លារអាមេរិក សមិទ្ធផលថ្មីជាប្រវត្តិសាស្ត្រក្នុងទឹកដីស្រុកស្ទឹងត្រង់និងស្រុកក្រូចឆ្មាក្រោមមុខលំនៃសុកសន្តិភាពនេះនិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃអង្គារទី23ខែវិច្ឆិកាឆ្នាំ2021នេះក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងអាយ្យដាមវ៉ាងវិនធានអាយ្យអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាស្ពានមិត្តភាពកម្ពុជាចិនស្រុកស្ទឹងត្រង់
ាប់ផ្ដើមនៅត្រង់គីឡូម៉ែត្រលេខ58បូក200ត្រៃខាងលិចស្ថិតលើផ្លូវខេត្តលេខ2714នៅចំណុចភូមិបឹងដែងឃុំព្រៃកក់ស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមតបភ្ជាប់ទៅត្រៃខាងកើតទន្លេមេគង្គនៅចំណុចភូមិក្ដលកណ្ដាលឃុំត្រៀស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំតួស្ពានមានប្រវែង1131ម៉ែត្រតទឹង 13.5 ម៉ែត្រក្រាលបេតុងកៅស៊ូកម្រាស់5សង់ទីម៉ែត្រមានផ្លូវរថយន្តចំនួន2កន្លងផ្លូវម៉ូតូចំនួន2កន្លងផ្លូវថ្មើរជើងចំនួន2កន្លងសម្រាប់ទៅមកផ្លូវមេសងខាងស្ពានតភ្ជាប់ទៅផ្លូវជាតិលេខ 71C មានប្រវែង 8.323 ម៉ែត្រសរុបរួមទាំងស្ពាននិងផ្លូវតភ្ជាប់មានប្រវែងសរុប 9,454 ម៉ែត្រស្ពាននិងផ្លូវតភ្ជាប់នេះត្រូវបានចំណាយពេលសាងសង់42ខែដោយក្រុមហ៊ុនសំណង់សៀងហៃ SCG និងត្រួតពិនិត្យបច្ចេកទេសដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសខ្វាងចៅវាងអានចំណាយថវិកា757លានដុល្លារអាមេរិកក្រៅតែពីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានឆ្លងកាត់ទន្លេមេគង្គហើយនោះក្នុងកម្មវិធីថ្ងៃស្អែកនេះក៏ភ្ជាប់ជាមួយការបើកការដ្ឋានសាងសង់ផ្លូវជាតិលេខ 71C តភ្ជាប់ពីស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំទៅស្រុកចំការលើខេត្តកំពង់ចាមប្រវែង715គីឡូម៉ែត្រផងដែរផ្លូវនេះចាប់ផ្ដើមពីគីឡូម៉ែត្រលេខ 154+700 ផ្លូវជាតិលេខ 7ស្ថិតក្នុងឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំនិងបញ្ចប់នៅគីឡូម៉ែត្រលេខ 30+400 ផ្លូវជាតិលេខ 71ស្ថិតក្នុងឃុំស្វាយទៀបស្រុកចំការលើខេត្តកំពង់ចាមផ្លូវមួយខ្សែនេះនឹងប្រើប្រាស់ពេលសាងសង់ចំនួន42ខែសាងសង់ដោយក្រុមហ៊ុនសំណង់សៀងហៃ SCG និងត្រួតពិនិត្យបច្ចេកទេសដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេសខ្វាងចៅវាងអានដែលក្រុងចំណាយថវិកាសាងសង់730លានដុល្លារឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានគូបញ្ជាក់ថាស្ពានមិត្តភាពកម្ពុជាចិនស្រុកស្ទឹងត្រង់និងស្រុកក្រូចឆ្មានិងផ្លូវជាតិលេខ 71C គឺជាគម្រោងយុទ្ធសាស្ត្រប្រតិកក្រឡាគ្នាយ៉ាងសំខាន់សម្រាប់តភ្ជាប់ទំនាក់ទំនងសកម្មភាពពាណិជ្ជកម្មនិងការធ្វើដំណើររបស់ប្រជាពលរដ្ឋរស់នៅខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំនិងខេត្តជាប់ពាក់ព័ន្ធដូចជាខេត្តកំពង់ធំនិងខេត្តក្រចេះព្រមទាំងសម្រួលដល់ការដឹកជញ្ជូនពូជដំណាំផលិតផលកសិកម្មនិងកសិឧស្សាហកម្មឲ្យកាន់តែឆាប់រហ័សកាត់បន្ថយការចំណាយនិងចំណេញពេលវេលាបន្ថែមពីលើនេះទៀតគម្រោងនេះក៏បានបង្ហាញនូវការតបភ្ជាប់ក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋដែលរស់នៅកោះកកក្នុងតំបន់នេះពិសេសភាពសុខដុមនៃយកម្មខាងជំនឿសាសនារវាងអ្នកកាន់សាសនាព្រះពុទ្ធនិងសហគមន៍សាសនិកអ៊ីស្លាមកម្ពុជាឲ្យកាន់តែជិតស្និទ្ធនិងរឹងមាំថែមទៀតតាមរយៈការប្រាស្រ័យនិងទំនាក់ទំនងពាណិជ្ជកម្មរួមគ្នាឯកឧត្តមទេសរដ្ឋមន្ត្រីបានគូសបញ្ជាក់ថាសមិទ្ធផលថ្មីនេះគឺជាចំណងដៃដ៏ថ្លៃថ្លាមិនអាចកាត់ថ្លៃបានរបស់រាជរដ្ឋាភិបាលកម្ពុជាជូនប្រជាពលរដ្ឋខេត្តកំពង់ចាមនិងខេត្តត្បូងឃ្មុំព្រមទាំងប្រជាពលរដ្ឋទូទាំងប្រទេសដើម្បីប្រើប្រាស់ជាប្រយោជន៍ទូទៅនិងយូរអង្វែងក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនដែលជាអគ្គមគ្គទេសនិងជាប្រតិបត្តិករនយោបាយឈ្នះឈ្នះដែលបាននាំយកសុខសន្តិភាពមកជូនជាតិមាតុភូមិកម្ពុជាសូមបញ្ជាក់ថាស្ពានដែលដាក់សម្ពោធឲ្យប្រើប្រាស់ក៏ដូចជាការចាប់ផ្ដើមដំណើរការសាងសង់ផ្លូវមួយខ្សែតភ្ជាប់រវាងខេត្តត្បូងឃ្មុំនិងខេត្តកំពង់ចាមទឹកដីសមរភូមិប្រយុទ្ធក្នុងប្រវត្តិសាស្ត្រកម្ពុជានេះច
bác chia mình ảnh lệch trình chỉ rụp riêng lao ý. Bỏ sân bảo Campuchia mình ảnh bật bánh chấp nơi phương sân kriếm, nâng rạ xa ai bán nơi sọc sân đập hiệp nụ tê. Bắn thay bị lờn nụ, trong nông mà đập hiệp sẵn là muốt chạy tật mình lệch ra viên Campuchia nâng chân. Có chia chùm này đó xâm khăn nòm một nơi xâm đập hóa nòm mình bảo dọc xâm rạp chết nâng bảo chí chùn Campuchia. Chân, bắn khai tờ chìa bảo tế đại quảm trò giang sạc cắm, đo ca có sáng hệ thà ra chân xâm phốn nơi Campuchia mình phần nâng spin chế đàm. Mặc đó bà chập bọn ní, cùng rôn hệ thà ra chân xâm phốn phần thân nol, pra hệ rãi mật tiên xâm bà tiên nâng chùm nuôi ảnh xâm nông rộp bọt chân, bắn sáng sáng rùa chùm nuôn mập hay bàm bùn xài, mình bảo vãnh giả rốt chiêng 7.000 km. Cùng rôn cầm phùng sáng sáng mình chùm nuôn 7 xài. Miền bảo vệ chất 764 km, pra thả vi ca chất 530 đô la Mỹ. Đôi lại spin thông thông đại bàn sáng sáng rút miền chùm nuôn 9 spin. Miền bảo vệ giả rốt chiêng 87.5 km, pra thả vi ca chiêng 290 đô la Mỹ. Nâng spin cầm phùng sáng sáng chùm nuôn mùi. Miền bảo vệ giả rốt 946 mét. Cứ spin chlong cắt tuần lệ bà xã sức thấp bố. Nay cùng rôn phần cổ vắt cổng tỷ 7, pra thả vi ca chiêng 56 đô la Mỹ. Sạc rộp cùng rộng đại pra hay rai mật tiên sạp tiên nâng chùm nuôi ẩn xâm nông rộp bọc mật chân đại bàn sáng sáng rút. Nâng cầm vùng sáng sáng miền tật pra sạc rộp chiêng 2.780 đô la Mỹ.